បើដេញវៀតណាមចេញពីកម្ពុជាដេញពួកអស់លោកឯងនៅកូរ៉េនេះតែជ្រុលយំបាននេះដេញចេញដែរទៅអេខ្ញុំឆ្ងល់អាហ្នឹងវាជាអ្នកនយោបាយឬមួយក៏ជាអ្នកសារព័ត៌មានបងប្អូនខ្ញុំឆ្ងល់មែនតើបាទខ្ញុំឃើញសកម្មភាពវារាល់ដងដូចជាអ្នកសារព័ត៌មានទេបាទហើយវាមិនបានមកចេះឆ្លើយឆ្លងជាមួយគេអ្នករិះគន់សង្គមអញ្ចឹងបាទខែតូននទីជាអ្នកសារព័ត៌មានហ្នឹងគឺចាំតែយកព័ត៌មានផ្សព្វផ្សាយពីបញ្ហាក្នុងសង្គមបច្ចុប្បន្ននេះមិនតែហើយមិនបានជាមកឆ្លើយឆ្លងជាមួយអ្នករិះគន់ដើម្បីកែលម្អប្រទេសជាតិទៅវិញបាទខ្ញុំអត់ជល់បាទហើយបើថារិះគន់នៅក្នុងន័យល្អមិនខ្ញុំមិនថាទេបងប្អូនបាទរិះគន់ចេញមកចោលមកសៀតហ្មងបាទហើយចេះតែឲ្យធ្វើជាអ្នកសារព័ត៌មានដែរទៅកើតដែរបាទសួរថាបានចូលរៀនអត់នេះអ្នកសារព័ត៌មាននេះអាលុះសេននេះអាលុះសេនយីគេនេះបាទអានេះចោលមកសៀតចុយមរាយទេបាទហើយនិយាយហាឡើងស្អីគេសិតតែបើចង់ឲ្យលោកហ៊ុនសែនដេញយួនចេញឲ្យកូរ៉េនឹងដេញពលករខ្មែរនឹងទៅខ្មែរវិញដែរអីអាតណើបនេះអញ្ចឹងប្រាប់ឯងថាខ្មែរមកធ្វើការនៅប្រទេសកូរ៉េគេមិនមែនមកខុសច្បាប់ទេហើយយល់ទេគឺគេមកស្របច្បាប់គេមកមានច្បាប់ច្រឡប់ត្រឹមត្រូវគេរៀនមកណាគេមិនមែនមកខុសច្បាប់ដូចយួនចូលមករស់នៅទឹកដីខ្មែរអាណាធិបតេយ្យចេញចូលស្រួលសេរីគ្មានច្បាប់ត្រឡប់អញ្ចឹងទេឯងត្រូវយល់ផងយល់ទេបើសិនជាយួនចូលមករស់នៅទឹកដីខ្មែរមានច្បាប់ត្រឡប់ត្រឹមត្រូវហើយប្រទេសខ្មែរមានច្បាប់បន្តឲ្យវេះល្អដូចកូរ៉េក៏គ្មានអាណាគេចេះតែដេញទៅដែរហើយត្រូវដឹងហើយត្រូវយល់ពីច្បាប់យល់ទេហើយធ្វើជាអ្នកសារព័ត៌មានគេដែរគ្មានដឹងច្បាប់អីផងហ្នឹងក៏ប្រភ្លើមកធ្វើជាសារព័ត៌មានតែតែបានកាតពាក់ដែរអីក៏ទៅសុកខ្មែរចូលចិត្តណោះអាយកអាមនុស្សប្រភ្លើអញ្ចឹងមកធ្វើជាអ្នកសារព័ត៌មានដើម្បីបំពល់សង្គមដើម្បីត្រោពងប៉ពួកវាហ្នឹងហើយនិយាយហាឡើងសិតថាស្អីគេឲ្យដេញពលករខ្មែរដែលធ្វើការនៅកូរ៉េទៅស្រុកវិញហើយជួបបើឯងខ្លាំងអញ្ចឹងឲ្យมันឡើងមកដេញខ្លួនឯងមកហ៎ឲ្យมันឡើងមកដេញខ្លួនឯងមកបាយខ្លាំងតិចថាអធានតែបើថាអធាននេះក៏មកភ្លើអញ្ចឹងអញឲ្យឪឯងដេញទៀតនោះឲ្យតែដេញទៅកើតច្បាប់នៅប្រទេសកូរ៉េគេមិនមកភ្លើដូចច្បាប់នៅស្រុកខ្មែរទេឲ្យត្រូវយល់ផងហើយនិយាយស្អីគេសិតថារីរដ្ឋាភិបាលរៃអង្គាសលុយប្រជាជននឹងយកតាយកទៅអភិវឌ្ឍអើអញដឹងហើយបើថាយកទៅអភិវឌ្ឍឲ្យប្រកាសថាអភិវឌ្ឍខៃឡូវាមិនមែនយកទៅអភិវឌ្ឍខៃឡូយកចូលកប៉ៅបាត់ទៅអញវាចេះតែបារម្ភហើយមួយវិញទៀតវាថាអីគេគម្រោង CLV នឹងដកតែឈ្មោះទេតែការអភិវឌ្ឍការកសាងក៏នៅតែដែរអើយទោះហើយមិននិយាយក៏អញដឹងដែរថាលោកហ៊ុនសែននឹងរាល់ថ្ងៃនឹងអញគ្មានជំនឿចិត្តអញគ្មានការជឿជាក់អីជាមួយលោកហ៊ុនសែនទេគ្រាន់តែនិយាយឲ្យតែប្រជាពលរដ្ឋនឹងស្ងប់ចិត្តទេមិនមែនអញមិនដឹងទេមិនមែនអញភ្លើទេមិនមែនបងប្អូនប្រជាពលរដ្ឋនៅស្រុកខ្មែរនៅក្រៅស្រុកមិនមែនគេភ្លើទេគេដឹងកាយលោកហ៊ុនសែនហើយថាលោកហ៊ុនសែនរាល់ថ្ងៃនឹងវាអស់លេះហើយនិយាយស្អីក៏ប្រជាជនដែរជឿដែរទោះហើយមិនប្រាប់ក៏គេដឹងដែរអាតណើបអាលុះសេងអានេះឈួតចុយមរាយថាជាអ្នកសារព័ត៌មានអសមជាអ្នកសារព័ត៌មានលឺឯងកុំប្រភ្លើកុំអាឡេអាឡើដូចក្មេងមិនតន់នឹងអីអញ្ចឹងឯងចេញមកតណើបអាឡប់នេះចោល